ខ្ញុំធ្លាប់ចាំប្រឡង EPS topic មិនមែនប្រឡង EPS topic ទេសំតោប្រឡង topic លោកអ្នកស្គាល់ប្រឡង topic មែនទេប្រឡង topic គឺជាប្រឡងការប្រឡងគឺសម្រាប់ទទួលសិនជាកូរ៉េឬក៏សម្រាប់បន្តការសិក្សានៅប្រទេសកូរ៉េប្រឡង topic ប៉ុន្តែសំនួរតាក់ទងនឹងអ៊ីរីនខាគូធ្លាប់ចេញអ៊ីរីនខាគូនឹងគុំច្រឡងខាគូនៅទីនេះមិនមែនមានថាខាគូគ្រឿងសង្ហារឹមនោះទេសំតោះបើសិនជាខ្ញុំសរសេរខុសខាគូទីនេះមិនមែនមានថាគ្រឿងសង្ហារឹមទេខាគូទីនេះមានថាគ្រួសារភាសាកូរ៉េគ្រួសារមានពាក្យច្រើនណាស់ខាជុកផងខាចងផងការប្រាប្រារបស់វាខុសខុសគ្នាដែរនេះប៉ុន្តែទីនេះខាគូគឺគេប្រើក្នុងនៃគ្រួសារអញ្ចឹងយើងយល់ច្បាស់ហើយអ៊ីរីនខាគូអ៊ីរីនខាគូគឺជាគ្រួសារដែលរស់នៅតែមួយអ្នកឯងគ្រួសារដែលរស់នៅតែមួយអ្នកឯងអ៊ីរីនខាគូអ៊ីរីនខាគូសូមបង្ហាញក្រាហ្វមួយបន្តិចនេះជាស្ថិតិរបស់ប្រទេសកូរ៉េដែរគេថាដឺរណាណឹងដឺរណាតានឹងកើនឡើងអ៊ីរីនខាគូភីយលអត្រាគ្រួសាររនោតៃមូនេអៃនៅខ្មែរនៅកម្ពុជាគ្រួសារតែរស់នៅតែមួយនៃអញសម្ពុទ្ធទេតាមដែលខ្ញុំដឹងអសមានទេមានបន្តិចបន្តួចនៅកូរ៉េឆ្នាំ2000 15% នៃគ្រួសារទាំងមូលច្រើនណាស់100នាក់15នាក់គេរស់នៅមួយនៃអញឆ្នាំ2010មិនមែន100នាក់ទេមានតែ100គ្រួសារ15គ្រួសារគឺរស់នៅមួយនៃអញឆ្នាំ2010 24%ว้าមានថាក្នុងចំណោមមួយគ្រួសារមួយគ្រួសារនឹងជួនជាកូរ៉េរនោមូនឯងទេអានឹងជាបញ្ហាសង្គមរបស់ប្រទេសកូរ៉េដែរតើឧស្សាហ៍តែគេចាប់តាមរនោបាយគ្នាហើយគេមិនសូវរៀបការផងស៊ីឡៃពីសេនីទេថាឈ្មោះនឹងអ៊ីលកុននន្ទេខ្ញុំអានកសែតហើយយូជឹមសប្តាហ៍ថ្ងៃនេះ혼자사는1인가구가많대요건또이삐대요대요미네타게타많대요게타혼자사는루어너모네아잉1인가구크로사모네아잉많대요โอเคไอ้เรนี่ยูลไฮเมนเกทาโนโปรเทโกเรมีนครอซาดายโรโนมุนไอ้ฉันจ๊ะอีรินคากูจีสรุปเซกไดซมกุมยูลจรลอมทาเวียจีกรึงสังหาริมนูเตซมอกุนจอมโพสำนวนนี้ตัวเจียปีบากวันเตเนะดายจับประดาเรียนพิซาโกเรกรอนแต่ยงคลาคลาพองคำสามิดาชัวโยKLC បើកវគ្គដំបូងនិងវគ្គសន្ទនាជារៀងរាល់ដើមខែចំណែកឯវគ្គវិញ្ញាសាបើកជាប្រចាំ KLC សូមស្វាគមន៍